សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជឿទេថាកំពូលប្រាសាទបន្ទាយឆ្មារធ្វើពីមាសសុទ្ធ7គីឡូក្រាមវាជារឿងពិតកាលពីថ្ងៃទី17ខែធ្នូឆ្នាំ2017កំពូលប្រាសាទបន្ទាយឆ្មារធ្វើពីមាសសុទ្ធទម្ងន់7គីឡូក្រាមត្រូវបានក្រុមអភិរក្សនិងជួសជុលប្រាសាទបន្ទាយឆ្មារក្នុងខេត្តបន្ទាយមានជ័យរកឃើញកប់ក្នុងដីមកទល់នឹងពេលនេះមានរយៈពេល1ឆ្នាំហើយក្រោយពីបានរកឃើញក្រុមអ្នកអភិរក្សបានប្រគល់ជូនអាជ្ញាធរដើម្បីរក្សាទុកប្រាសាទបន្ទាយឆ្មារគឺជាប្រាសាទមួយដែលត្រូវបានកសាងឡើងពីចុងសតវត្សទី12និងដើមសតវត្សទី13ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ដើម្បីឧទ្ទិសដល់បុត្រានិងមេទ័ព4នាក់របស់ព្រះអង្គដែលបានពលីក្នុងសមរភូមិដេញចាមក្នុងឆ្នាំ1177ប្រាសាទបន្ទាយឆ្មារមានទីតាំងស្ថិតនៅភូមិបន្ទាយឆ្មារស្រុកថ្មពួកខេត្តបន្ទាយមានជ័យនិងមានចម្ងាយប្រហែល50គីឡូម៉ែត្រពីទីរួមខេត្តបន្ទាយមានជ័យចាគឺពិតជាមិនធម្មតានោះទេកំពូលប្រាសាទបន្ទាយឆ្មារត្រូវបានអ្នកអភិរក្សនិងជួសជុលប្រាសាទបន្ទាយឆ្មាររកឃើញនៅក្នុងដីគឺមានទម្ងន់រហូតដល់7គីឡូក្រាមឯណោះគឺធ្វើអំពីមាសសុនហើយក្រោយពីបានរកឃើញអ្នកអភិរក្សបានប្រគល់ជូនអាជ្ញាធរដើម្បីរក្សាទុកហើយចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា